តទៅទៅនឹងសមាជិកសភាតំណាងរាស្ត្ររបស់ប្រទេសរុស្ស៊ីនៅតែបន្តប្រឆាំងជំទាស់គម្រោងធ្វើសកម្មភាពយោធារបស់សហរដ្ឋអាមេរិកដែលនឹងបំផ្លាញប្រទេសសេរីនោះសមាជិកតំណាងរាស្ត្ររបស់ប្រទេសរុស្ស៊ីបានឲ្យដឹងថាគេនៅតែប្រឆាំងដាច់ខាតចំពោះគោលបំណងធ្វើអន្តរាគមន៍ផ្នែកយោធាទៅលើប្រទេសសេរីព្រមទាំងគាំទ្រគំនិតដូចផ្ដាំរបស់រុស្ស៊ីដែលដាក់បញ្ហាប្រើប្រាស់អាវុធគីមីរបស់ប្រទេសសេរីឲ្យស្ថិតនៅក្រោមការអង្កេតត្រួតពិនិត្យរបស់អន្តរជាតិវិញដែលនេះគឺជាការដាស់តឿនរំលឹកដល់សហរដ្ឋអាមេរិកអំពីគម្រោងវាយប្រហារដោយកម្លាំងយោធារបស់ខ្លួននោះសេចក្តីរាយការណ៍បានឲ្យដឹងថានៅក្នុងគោលបំណងរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រើប្រាស់កម្លាំងយោធាបានធ្វើឲ្យសេរីគិតដល់រឿងផ្លាយផ្លាយដើម្បីទប់ទល់ការវាយប្រហារឈ្លានពានយ៉ាងអាក្រក់បែបនេះដោយនៅក្នុងនោះមានគោលបំណងផ្ដួលរំលំរដ្ឋាភិបាលលោកប្រធានាធិបតីបាសាទអាល់អាសាដផងនោះនៅក្នុងសេចក្តីបញ្ជាក់បន្តថាបំណងវាយប្រហារដោយកម្លាំងយោធាអាចបង្កឲ្យមានសង្គ្រាមកើតឡើងនៅក្នុងតំបន់ឈូងសមុទ្រដោយជាមិនរួចដោយក្នុងបញ្ហានេះអាមេរិកត្រូវតែលះបង់មហិច្ឆតានេះចោលមិនបង្កឲ្យកើតមានបញ្ហាអស្ថិរភាពព័ត៌មានបន្តថាអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយអាមេរិកក៏បានត្រៀមខ្លួនដើរទៅតាមគម្រោងលោកអូបាម៉ាដែលហាក់បីដូចជាយកខ្លួនទៅដាក់នៅក្នុងខ្ទេះឆាមួយយ៉ាងក្តៅនៃពេលស្ថានភាពតានតឹងជាមួយប្រទេសជិតខាងនោះ